ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនអំពី clear phrasal verb add up តើ add up មានអត្ថន័យនឹងការប្រើប្រាស់របៀបម៉េច add up គេឲ្យនិយមន័យពីរនិយមន័យទី1គឺថា to find the sum មានន័យថាយើងរកផលបូកឬក៏យើងបូកលេខចូលគ្នាហើយអត្ថន័យទី2គេឲ្យនិយមន័យថា to find the story to be reasonable or believableមានន័យថានៅពេលដែលគេប្រាប់រឿងរ៉ាវអ្វីមួយដល់យើងជឿនៅអ្វីដែលគេប្រាប់យើងដូចថាមូលហេតុដែលគេផ្ដល់យើងហ្នឹងវាមានហេតុផលប៉ុន្តែអត្ថន័យទី2នេះភាគច្រើនគេប្រើជាមួយនឹង negative form ដូចថា something doesn't add up មានន័យថា something doesn't make sense ដូចថារឿងរ៉ាវដែលគេប្រាប់យើងហ្នឹងដូចថាมันមានហេតុផលអូខេដូចថាយើងមិនយល់ស្របនៅអ្វីដែលគេប្រាប់យើងឬក៏យើងមិនយល់ស្របនៅព័ត៌មានដែលគេឲ្យយើងហ្នឹងអូខេតើឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នា I usually add up all my purchases at the end of the month. I មានន័យថាខ្ញុំ usually មានន័យថាជួនកាល add up ដូចថាបូកបញ្ចូលគ្នា all my purchases ចំណាយរបស់ខ្ញុំទាំងអស់ at the end of the month រាល់ចុងខែI usually add up all my purchases at the end of the month. មានន័យថាខ្ញុំភាគច្រើនបូកចំណាយរបស់ខ្ញុំទាំងអស់ចូលគ្នានៅចុងខែ I usually add up all my purchases at the end of the month. I don't believe his explanation because it doesn't add up to the information I have. I មានន័យថាខ្ញុំ don't believe មានន័យថាមិនជឿ his explanation មានន័យថាការបកស្រាយរបស់គាត់ because មានន័យថាពីព្រោះ it doesn't add up ដូចថាវាមិនមានហេតុផលដូចថាវាមិនយល់ស្របនឹង to the information I have នៃព័ត៌មានឬក៏ភស្តុតាងដែលខ្ញុំមាន I don't believe his explanation because it doesn't add up to the information I have មានន័យថាខ្ញុំមិនជឿការបកស្រាយរបស់គាត់ដោយសារតែវាមិនដូចឬក៏វាមិនយល់ស្របជាមួយនឹងព័ត៌មានដែលខ្ញុំមានឬក៏ភស្តុតាងដែលខ្ញុំមានពេលយើងស្ដាប់រឿងគាត់ហើយយើងនៅតែអត់ជឿនឹងការបកស្រាយគាត់ I don't believe his explanation because it doesn't add up to the information I have I'm not very good at adding up numbers in my head. I'm not very good at មានន័យថាខ្ញុំមិនសូវជាពូកែ adding up numbers ដូចថាបូកលេខចូលគ្នា in my head ដូចថាមាត់ទទេដូចថាគិតលេខនៅក្នុងខួរក្បាល I'm not very good at adding up numbers in my head. មានន័យថាខ្ញុំមិនសូវជាពូកែក្នុងការបូកលេខដោយមាត់ទទេដូចថាខ្ញុំត្រូវការក្រដាសកត់លេខដើម្បីបូកវាចូលគ្នាឬក៏ខ្ញុំត្រូវការកាសយកគិតលេខ I'm not very good at adding up numbers in my head. He said he was home all day, but my friend said she saw him in the club with his friends at 1 in the morning. There's something about his whereabouts doesn't add up. He said មានន័យថាគាត់បាននិយាយថាដូចថាគាត់បានថា He was home all day ដូចថាគាត់នៅផ្ទះពេញមួយថ្ងៃ But my friend មានន័យថាប៉ុន្តែមិត្តភក្តិរបស់ខ្ញុំ said និយាយថា She saw him នាងបានឃើញគាត់ in the club នៅ club with his friends មានន័យថាជាមួយនឹងមិត្តភក្តិរបស់គាត់ at 1 in the morning មានន័យថាម៉ោង1ភ្លឺ There's something about his whereabouts មានន័យថាដូចថាអ្វីមួយអំពីទីតាំងរបស់គាត់ហ្នឹងថាគាត់នៅឯណាហ្នឹង doesn't add up ដូចថាស្ដាប់ទៅនៅតែធ្វើយើងនឹងសង្ស័យ He said he was home all day, but my friend said she saw him in the club with his friends at 1 in the morning.
There's something about his whereabouts doesn't add up. Clear មួយនេះគឺចង់មានន័យថាគាត់បានប្រាប់ខ្ញុំថាកាលពីម្សិលមិញហ្នឹងគាត់នៅផ្ទះពេញមួយថ្ងៃប៉ុន្តែមិត្តរបស់ខ្ញុំនឹងបាននិយាយថានាងឃើញគាត់នៅឯ club ជាមួយនឹងមិត្តភ័ក្តិរបស់គាត់នឹងនៅម៉ោង 1 ភ្លឺយប់ហើយរឿងរ៉ាវដែលគាត់ប្រាប់ខ្ញុំហើយនឹងរឿងរ៉ាវដែលខ្ញុំដឹងពីមិត្តរបស់ខ្ញុំនឹងដូចថាវាស្ដាប់ទៅដូចជានៅធ្វើឲ្យខ្ញុំនឹងសង្ស័យគាត់ដូចថាខ្ញុំនៅតែមិនដឹងថាគាត់នៅឯណាខ្លះកាលពីម្សិលមិញដូចថាទីតាំងរបស់គាត់ដូចថាគាត់នៅផ្ទះឬក៏គាត់ទៅណាមកណាខ្ញុំមិនដឹងច្បាស់ដូច្នេះហើយហេតុផលដែលគាត់ប្រាប់ខ្ញុំនឹងវាថាដូចថាវាមិនយល់ស្របនៅព័ត៌មានដែលខ្ញុំដឹង Okay it doesn't add up He said he was home all day but my friend said she saw him in the club with his friends at 1 in the morning There's something about his whereabouts doesn't add up If you said something doesn't add up, it means something is suspicious to you. If you said មានន័យថាបើសិនជាអ្នកនិយាយថា something doesn't add up ដូចថារឿងរ៉ាវអ្វីមួយស្ដាប់ទៅដូចជាវាគ្មានហេតុផល it means មានន័យថាវាមានន័យថា something is suspicious to you ដូចថាយើងស្ដាប់រឿងនឹងហើយវាធ្វើឲ្យយើងនឹងនៅសង្ស័យដូចថានៅមានមន្ទិលក្នុងចិត្តIf you said something doesn't add up, it means something is suspicious to you. មានន័យថាបើសិនជាអ្នកនិយាយថាអ្វីមួយស្ដាប់ទៅដូចថាមិនគួរឲ្យជឿវាមានន័យថារឿងរ៉ាវមួយនោះធ្វើឲ្យអ្នកឯងនឹងនៅសង្ស័យចិត្តដូចថានៅមានមន្ទិលក្នុងចិត្ត If you said something doesn't add up, it means something is suspicious to you. Your meal cost $20 and mine cost $15. That adds up to $35. So why is the bill $60? Your meal មានន័យថាម្ហូបរបស់អ្នកនឹង cost $20 ដូចថាមានតម្លៃ$20 and មានន័យថានឹង mine មានន័យថាម្ហូបរបស់ខ្ញុំនឹង cost $15 មានន័យថាថ្លៃ$15 That adds up to $35 ហើយវាបូកបញ្ចូលគ្នាទៅ$35 So why is the bill $60 ចុះហេតុអ្វីទៅបានជាវិក័យប័ត្ររបស់យើងនឹង$60 Your meal cost $20 and mine cost $15 That adds up to $35 So why is the bill $60? មានន័យថាតម្លៃម្ហូបរបស់អ្នកគឺ$20ហើយតម្លៃម្ហូបរបស់ខ្ញុំគឺ$15សរុបទៅគឺ$35ចុះហេតុអ្វីបានជាវិក័យប័ត្ររបស់យើងនឹង$60 Your meal cost $20 and mine cost $15 That adds up to $35 So why is the bill $60? All these little expenses soon add up if you don't watch what you're buying. មានន័យថាបើសិនជាអ្នកឯងនឹងមិនយកចិត្តទុកដាក់លើអ្វីដែលអ្នកឯងទិញការចំណាយបន្តិចបន្តួចរបស់អ្នកនឹងកើនឡើងបន្ថែម All these little expenses soon add up if you don't watch what you're buying. We know you're lying because your story doesn't add up. We know មានន័យថាពួកយើងដឹង you're lying អ្នកឯងកុហក because មានន័យថាពីព្រោះ your story ដូចថារឿងរ៉ាវដែលអ្នកឯងប្រាប់ខ្ញុំនឹង doesn't add up ស្ដាប់ទៅដូចថាគ្មានហេតុគ្មានផលស្ដាប់ទៅដូចថាមិនយល់ស្របនៅអ្វីដែលយើងដឹង We know you're lying because your story doesn't add up. Ưu tiênរបស់យើងមានតែប៉ុណ្ណឹងនោះទេនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីអត្ថន័យនិងការប្រើប្រាស់ clear កិរិយាសព្ទ add up Okay so clear កិរិយាសព្ទមួយនេះយើងប្រើដូចជាកិរិយាសព្ទធម្មតាដែរ
clear កិរិយាសព្ទមួយនេះមានអត្ថន័យពីរអត្ថន័យទី1គឺថាយើងបូកលេខចូលគ្នាហើយអត្ថន័យទី2យើងភាគច្រើនប្រើវានៅ negative sentences ឧទាហរណ៍ថា something doesn't add up មានន័យថា something doesn't make sense មានន័យថារឿងរ៉ាវដែលគេប្រាប់យើងនឹងយើងស្ដាប់ហើយនៅតែសង្ស័យក្នុងចិត្តដូចថាមូលហេតុដែលគេផ្ដល់ឲ្យយើងនឹងស្ដាប់ទៅវាមិនគួរឲ្យជឿដូចថាវាគ្មានហេតុផល Okay so មេរៀនរបស់យើងមានតែប៉ុណ្ណឹងនោះទេនាងខ្ញុំ Manylen សូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលា Bye